កាត់ផ្លូវរត់បិណ្ឌជុំចាប់ដូនតាយំទុំដើមសង្កែបនជុំឆ្នាំនិងប្រលឹងមាស្នេហ៍ទៅវត្តណាដែរបងសូមទៅផងបិណ្ឌមួយវត្តបិណ្ឌនេះបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌបួនវត្តសំប្រាំប្រែកបងកង6នោះល្អទៅប្រែកក្របីបិណ្ឌទី7ទីណាកលយានដូនតាចែកឋានដើររកចៅបិណ្ឌទី7ទៅគៀនស្វាយក្រើជួបជុំញាតិអូទឹងកសហើយណាមួយឆ្នាំបាន7វត្តដូនតាប្រកបលោកតូទួតផលរួយហើយអោយពោបវរៀងរួតសុំកូនចៅស្គាល់សុខសាន្តរុងរឿងទឹកហូរកាត់ផ្លូវរស់ដៅបិណ្ឌជុំចាប់ដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនេះប្រលឹងមាស្នេហ៍ទៅវត្តណាដែរបងសូមទៅផងបិណ្ឌមួយវត្តបិណ្ឌនេះបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌបួនវត្តសំប្រាំប្រែកបងកង6នោះល្អទៅប្រែកក្របីបិណ្ឌទី7ទីណាកលយានដូនតាចែកឋានតារកកូនចៅបិណ្ឌទី7ទៅគៀនស្វាយក្រើជួបជុំញាតិភើអូទឹងកសហើយណាមួយឆ្នាំបានប្រាំពីរវត្តដូនតាប្រកាសលោកតូទួតផលរួយហើយអោយពោបវរៀងរួលសុំកូនចៅស្គាល់សុខសាន្តរុងរឿងឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូស៊ិកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ិកសេនធ័រ